សាយរិនហេតគឺជាបិសាចដែលមានកម្ពស់ខ្ពស់ដៃជើងវែងៗដូចទៅនឹងប្រែតវាមានក្បាលជាមេក្រូដែលបញ្ចេញសំឡេងគួរឲ្យខ្លាចដែលគេបានប្រទះឃើញវានៅក្នុងសៀត3388នៅក្នុងថ្ងៃនេះដែរខ្ញុំនឹងធ្វើការស្វែងរកសាយរិនហេតដោយដាក់លេងជាមួយនឹងសៀតមនុស្សចង់នឹងថាយើងអាចនឹងជួបវាដែរទេបាទអូខេអ្នកនេះឥឡូវយើងមកដល់កន្លែងបង្កើត World Mind Class អញ្ចឹង World នឹងយើងដាក់ឈ្មោះថា Sai Renet ហើយយើងចូលទៅដាក់សៀតនឹងទៅគឺសៀតវា3388បាទគឺជាសៀត Siren Head ហ្នឹងជាមួយយើងចង់ដឹងថាយើងអាចនឹងជួប Siren Head នៅក្នុងសៀតមួយហ្នឹងដែរទេអូខេអមឲ្យខាត់ពីយើងCreate World ជាមួយនឹង Shit Turn Off អូខេ Let's go បាទអ្នកនេះឥឡូវយើងបាន Spawn នៅក្នុងសៀតមួយហ្នឹងហើយហើយនេះគឺជា Spruce Biome ឬក៏យើងហៅថា Tiger Biome បាទគឺជា Biome ដែលមានដើមឈើពុះពុះធំធំបាទហើយខ្ញុំបន្ថយ Render Distance នេះហ្នឹងខ្ញុំបន្ថែម Fog អញ្ចឹងឲ្យមើលទៅវាកាន់តែព្រឺខ្លាចពេលលេងសៀតហ្នឹងអូខេឥឡូវយើងជាមើលយើងអាចនឹងជួប Siren Head ដែរទេនៅក្នុងសៀតនឹងយើងដល់ពេលដែលត្រូវដើររើវាហើយប៉ុន្តែខ្ញុំគិតថាគម្រោងរបស់ខ្ញុំគឺខ្ញុំចង់បង្កើត tower មួយអង្គុយឈរមើលវានៅលើ tower របស់យើងអញ្ចឹងអូខេកុំឲ្យខាត់ពីយូមេកយកឥឡូវហើយអញ្ចឹងកាប់ឈើកាប់អីដើម្បីត្រៀមរបស់ប្រមូលរបស់សម្រាប់គម្រោងរបស់យើងធ្វើ tower ដើម្បីចាំមើល Siren Head នឹងចាំមើលវាចេញមកដែរឬទេនៅក្នុងសិតមួយហ្នឹងអូមាន kill ដែរយើងអាចប្រមូលរបស់នៅក្នុង kill នឹងស្រាប់ទៅប៉ុន្តែឥឡូវអស់ hunger នេះរើសសត្វមួយម្បាននេះយើងចូល kill នឹងតិចទៅដើម្បីកាប់ថ្មកាប់អីបាទយេយើងធ្វើ pick axe ពីថ្មទៅកាប់លឿនជាងឈើហើយចាំយើងធ្វើរបស់ប្រើពីថ្មទាំងអស់ទៅបាទអូមាន coal តែយើងកាប់យក coal ហើយទៅយើងត្រូវការ coal ដែរព្រោះអី biome ហ្នឹងតែយកទៅវាងឹតខ្លាំងហើយវាដាំជើងពុះពុះហើយខ្ញុំដាក់ render distance clay ផងអញ្ចឹងវាកាន់តែងឹតថែមយកឡើងអូខេឥឡូវខ្ញុំប្រមូលរបស់ប៉ុណ្ណឹងគ្រប់គ្រាន់អញ្ចឹងដល់ពេលដែលយើងដើររើសត្វហើយយើងរើសត្វធ្វើចំណីឲ្យបានសិនហើយយើងចាំកាប់ឈើធ្វើ tower របស់យើងតែម្ដងអូភ្លេចគិតតែមានអាបេរីនេះក៏យកធ្វើ food យើងប្រោះអសានបានសិនដែរនេះភ្លេចគិតតាមហ្មងគិតតែដើររើជាអាបេរីពេញ map បាយរំនឹងសបោបេរីផងបាទអ្នកនេះឥឡូវខ្ញុំគិតថាយកកន្លែងនេះទុកធ្វើ watch tower យើងតែម្ដងទៅព្រោះអីកន្លែងហ្នឹងវារៀងរៀបអត់សូវមានដីញ៉ែញ៉ៃអញ្ចឹងហើយយើងធ្វើ watch tower ហ្នឹងក៏មិនសូវធំម៉ាន់ដែរធ្វើរៀងទូចមកល្មមព្រោះអីខ្ជិលប្រើពេលយូរបាទអូខេឥឡូវខ្ញុំឲ្យខាត់ពេលយូរយើងចាប់ផ្ដើមប្រមូលឈើទៅបាទខ្ញុំគិតថាខ្ញុំកាប់ប៉ុណ្ណឹងបានហើយដូចជាប្រហែលស្បានមួយ star កន្លះ2 star ពីស្តាកន្លះអូខេហើយយើងចាប់ផ្ដើមធ្វើ watch tower យើងកន្លែងហ្នឹងទៅហើយចាប់ផ្ដើមដំបូងគឺអូប្របែកវាទៅជាឈើធម្មតាសិនយេឥឡូវយើងរៀបគម្រោងយមើគួរធ្វើប៉ុណ្ណាខ្ញុំគិតថាមិនធ្វើធំពេកទេព្រោះអាខាងក្រោមយើងចាំធ្វើរៀងធំខាងលើទៅអញ្ចឹងខាងក្រោមខ្ញុំគិតថានេះឧទោនេះទុកប្រឡោះកដាទុកឡើងអញ្ចឹងទៅមើលមានទឹះអីអត់ហើយយើងនេះដាក់សងខាងចេះទៅបាទ watch tower ខ្ញុំគិតថាធ្វើប៉ុណ្ណឹងហីព្រោះអីមិនធ្វើធំពេកទេហើយប៉ុណ្ណឹងខ្ញុំគិតថារឿងធំណាស់ណាផងអញ្ចឹងយើងចាប់ផ្ដើមសង់វាឡើងលើតែម្ដងទៅបើគម្រោងខ្ញុំចង់ធ្វើអា Void Tower ឲ្យខ្ពស់ជាង Siren Head តែខ្ញុំចង់ដឹងវានៅក្នុង World ហ្នឹង Siren Head វាខ្ពស់ប៉ុណ្ណាទៅខ្ញុំមិនដឹងដែរនេះអញ្ចឹងចាំមើលធ្វើស្មានសិនហើយចាំមើលជួបវាមែនខ្ពស់វាប៉ុណ្ណាយើងមើលវាប៉ុណ្ណឹងទៅអត់ថាវាខ្ពស់ជាង Tower យើងទៀតខ្ញុំក៏មិនដឹងដែរខ្ញុំគិតថាខ្ញុំអត់ធ្វើខ្ពស់ពេកទេព្រោះវាខ្ជិលប្រើពេកយូរចឹងគាត់ថាមកផុតដើមឈើខ្លះទៅបើបើធ្វើមកតម្រុំអាដើមឈើធំនោះវាខ្ពស់ពេកព្រោះអីយើងដាក់ render distance តិចអូចឹងតែដាក់តែធ្វើខ្ពស់ពេកមើលអត់ឃើញដដែលមើលមកក្រោមចឹងចឹងគាត់ថាប៉ណ្ណឹងបានឯអ្នកគ្នាព្រោះអីវាឡើងចង់ពាក់កដាដើមឈើធំធំនេះដែរហ្នឹងអញ្ចឹងអូខេឥឡូវយើងធ្វើប៉ណ្ណឹងទៅហើយយើងចាប់ដើមពង្រិចវាទៅពង្រិចវាប្រមាណប្លុកទៅណោះពង្រិចវា2ប្លុកប៉ណ្ណឹងបានឯអូខេពង្រិចប៉ណ្ណឹងទៅអីកន្លែងឈើមើលយើងហើយយើងអាខាងនេះយើងធ្វើ fan ពត់ជុំវិញទៅ fan ផ្លិចគេធ្វើម៉េចនេះឥឡូវប្របែកអានេះបានខ្លះហើយយើងធ្វើ fan ទៅមើល fan គេធ្វើម៉េចនេះប៉ុណ្ណឹងដឹងគ្រាន់អត់ទេហើយយើងអាខាងនេះយើងដាក់លក្ខណៈឈើ design អីតិចតួចទៅកុំឲ្យវាឆ្លាស់ពេកយេហើយយើងដាក់ fan អញ្ចឹងទៅតឹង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 មិនបងនិយាយថាអត់សូវធ្វើធំពេកពេលធ្វើមកចាញ់ធំរៀងធំខ្លាំងដែរនេះអានេះយើងធ្វើឡើងមកតង់ទៀតធ្វើដបូលមិនសង្ឃឹមថាយើងខ្ពស់ជាងប៉ុណ្ណឹងគាត់ថាខ្ពស់ជាង Siren Head ព្រោះអី Siren Head វាមិនដែរណាខ្ពស់ជាងដើមឈើនេះទៀតទេបាទឥឡូវដាក់ទ្វារមួយទៀត
ឌឹម Tower យើងហើយនេះ Tower នេះខ្ញុំមិនសូវផ្ដោតលើ design ទេខ្ញុំធ្វើឲ្យតែហើយតែហើយពីដៃនេះទុកមើលចុងពេលធ្វើគឺថាខ្ពស់ដែរទៅពេលមើលពីក្រោមរៀងទាបម៉េចអូខេឥឡូវយើងដល់ពេលយើងក្រែយើងទៅដាក់នៅលើហើយបាទអញ្ចឹងបានហើយអញ្ចឹងក្រែយើងដាក់នៅតាណានេះដាក់នៅតាណេះទៅហើយយើងចាំវាយប់យើងធ្វើ sell point យើងឡើងហ្នឹងទៅហើយ crafting table យើងដាក់នៅកណ្ដាលទៅបាទដាក់នៅកន្លែងហ្នឹងទៅបាទខ្ញុំធ្វើច្រក3តែម្ដងទៅបើអី why not អូខេមេឃដូចជាខ្ញុំតែមេឃមិញអញ្ចឹងវាព្រឹកនៅឡើយទេវាអត់ទាន់យប់ទេអញ្ចឹងគម្រោងរបស់យើងដូចជាជោគជ័យហើយយើងដូចជានៅបន្ថែមថតឲ្យជុំវិញនឹងកុំឲ្យពួក zombie spawn អីញ៉ៃញ៉ៃអញ្ចឹងព្រោះអីគម្រោងយើងចង់ទៅជួប Silent Head ដើម្បីចង់ញ៉ៃញ៉ៃជាមួយពួក zombie ទេបាទអញ្ចឹងខ្ញុំត្រូវដាក់បន្ថែមថតជុំវិញនឹងទៅវារៀងភ្លឺខ្លះបាទប៉ុណ្ណឹងបានហើយអ្នកគ្នាឥឡូវភារកិច្ចរបស់យើងជោគជ័យហើយអញ្ចឹងយើងចាំមើលពេលយកខ្ញុំដេកយក sell point កន្លែងអីក៏ប៉ាត់យើងមិនដេកណាឥឡូវចង់ដាក់ set spawn point យើងគាត់តែ click លើ create ទៅវា set ឲ្យតែខ្ញុំ click គិតតែ Yeah នៅប៉ុណ្ណឹង set spawn point បាត់ហើយអញ្ចឹងយើងចាំតែពេលយប់ទេដែរឥឡូវបងខ្ញុំគិតថាវាមិនងាយ spawn ពេលព្រឹកពេលថ្ងៃទេចាំមើលពេលយប់ចាំមើលវា spawn ពេលយប់អត់អីចឹងហើយចាំយើងដើរទៅពេលវាឃើញចាំយើងរត់មក tower យើងវិញវាយវានៅលើ tower ហ្នឹងតែម្ដងទៅបើវាកពស់ប៉ុណ្ណឹងយើងវាយចឹងទៅដាក់ដឹងចឹងទៅវាកពស់ប៉ុណ្ណឹងខ្ញុំគិតថាវាមិនដែរកពស់ជាងអាហ្នឹងទៀតទេបាទអូខេឥឡូវមេឃព្រះអាទិត្យចាប់ផ្ដើមលិចហើយមេឃចាប់ផ្ដើមយប់ហើយអញ្ចឹងយើងដល់ពេលដែលត្រូវដើររើស Iron Head ហ្នឹងហើយជាមួយចឹកដឹងយើងជួបដែរឬទេប៉ុន្តែខ្ញុំដូចរឿងបាក់ប្រាច់នេះភ្លឺពេកក៏មិននេះប៉ុន្តែប៉ុណ្ណឹងគេថាល្មមហីអីដោយសារខ្ញុំដាក់ថូចដែរមិនភ្លឺអញ្ចឹងអញ្ចឹងដល់ពេលដែលយើងត្រូវដើររើស Iron Head ហើយចេះហែងពេលដែលយើងពងធ្វើ Tower ហ្នឹងអីវាអត់មាន Spawn ដែរសារខ្ញុំដេករហូតអញ្ចឹងវាហែវា Spawn តែយប់ហើយបើអីពេលព្រឹកវាអត់ងាយឃើញផងខ្ញុំដើរជីករាយជីអីមួយថ្ងៃហើយអូខេឥឡូវយើងដល់ពេលដើរទៅខ្ញុំកាន់ថតសិនដើម្បីត្រៀមវាដើរដាក់ពលឺតាមផ្លូវកំឲ្យវិញព្រោះអត់មាន compass អីទេអើយអ្នកគ្នាសាមមកមិននឹងខ្ញុំច្រឡំទៅទប់ទឹកហើយខ្ញុំភ្លេច scope game zombie ខំងាប់ឥឡូវធ្លាក់សល់ level 2វិញសាមមកភ្លេចគិតថា scope ត្រូវ scope game សិន zombie ខំងាប់ឥឡូវមកវិញអើយប៉ុន្តែ zombie ខំឬក៏ Siren Head ខំមិននឹងញ៉ក់បាន record ផងទៅខ្ញុំបិទ record សិនកុំឲ្យវាស៊ី memory ច្រើនអើយសាមមកឥឡូវយើងដល់ពេលដើររើទៀតហើយអើយបាត់បថៅ despawn បថៅបាត់អឺសាមបដោយមើលមានអូ my god បាត់បថៅបាត់រត់មកវិញអត់តាន់បើអី spawn នៅនោះរៀងឆ្ងាយដែរមកដើរមកវិញអញ្ចឹងខ្ញុំផលិតបន្ថែមមួយទៀតសិនបាទគេឥឡូវយើងដល់ពេលដើររើទៀតទៅយ៉ាអឺអ្នកគ្នាអ្នកគ្នាលឺគាត់សំឡេងចាញ់បោកពីទៅណាអឺអឺចាញ់មកពីណាអុយអុយអូអ្នកគ្នាអូ my god អូ my god ទៅលឿនដាក់ជើអុយអុយអុយអូ my god អុយអុយវាឃើញយើងទេអូឃើញយើងវាដេញយើងហើយអូលឿនលឿនមិនអូ my god អូយអូបាំពោះមិនងាកទៅនៅលឿនដាក់ជើណែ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 ដេញមកទៀតទេយើងតែលក្ខណៈបញ្ឆោតវាមក tower យើងអូយ ខ្ញុំឆ្ងាយមិននៅខ្សែហ្នឹងងាប់ម្ដងអុយបាត់វាបាត់សលេងវាបាត់ហើយមិនលើដើមឈើហ្នឹងអូនោះអូនោះមកហើយមកអុយមកមកអូ shit ជាប់ដើមឈើអូយអុយអុយ hunger food ខ្ញុំបាត់អស់ទីហីមិញអូវារត់លឿនណាកូនរត់លឿនអុយអុយមកអុយអុយស្កប់តាន់អត់ឯណាអឺអូនេះអុយអុយអុយសិតវារបស់យើងវ៉ារបស់យើងអុយអុយអូជិតងប់អូនូនូអូអូមកគេមកមកអូយើងធ្វើមកល្មមហ្នឹងនេះមកកពស់វាហ្មង tower យើងអូតែគេមកកន្លែងវាដើរវាស៊ីស្លឹកឈើអស់លីងអូយបាត់ជាសំដាងម៉ែដែលខ្ញុំរើនៅកំណត់ធ្វើ tower អូវាឃើញយើងនៅតែវាធ្លាក់ទៀតកើតទេមើលយើងវាយវាកាត់អត់យើងវាយវាកាត់អត់អឺខ្ពស់ពេកទេវាយវាកាត់អត់អូវាយបានអូវាយបាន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 អឺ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 មកចឹងអឺអឺមិញវាចាប់យើងទេអូមកជាងឡើងមកកណោ
អូមិញវាចាប់យើងណាគ្នាអូយខ្ញុំពិតជាឆ្លាតមែនតែនចេះហែងធ្វើ tower មួយកុំអីចាញ់អូ what the flip អូវាយចូលវាយកើតអូអូវាយកើតវិញវាឆ្លងវាដល់វាដល់វាទៅហាហ្វេនហ្នឹងអឺនៅវាយយើងបានយើងអូមើលវាចេញសលេងអាកាមេក្រូហ្វូនដូចមីក្រូហ្វូនមិននិយាយនិយាយវាឈក់មិនសលេងវាអូនឿសំឡេងប៉ាត់របស់វាអាសំឡេងស៊ីនវានេះអូយអូយអូយខ្ញុំទៅញោមឲ្យដល់តត់បាត់ហើយឥឡូវឃើញលេងសើអឹមតែមិនញោមឲ្យដល់អាពេលឃើញវាដំបងងាកទៅនៅលើដើមឈើមកហោពូសំខាន់វាចេះអោនអ្នកគ្នាវាអោនចាប់យើងអូនោះមកចេះវាទៀតអូម៉ោយម៉ោយម៉ោយឈើវិញមកស្រួលវៃអើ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 កុំឲ្យវាចាប់យើងមុននឹងវាចាប់យើងអូចាប់ខ្ញុំអើវាចាប់ខ្ញុំអូចាប់ខ្ញុំទៀតហើយមិញអូចេះហេងមិន tower យើងជួយអូចាប់ទៀតហើយចាប់ទៀតហើយរបស់យោអូវាចាប់ម្ដងនឹងអស់ឈាមពាក់កដាលហើមើលខ្ញុំខាន់ដល់ដងឈាមវាប៉ុណ្ណាវាយទៅវាអត់ចេះងាប់ប៉ុណ្ណាខ្ញុំវាយវាមួយថ្ងៃហើយមកវាហៅវាឈក់ហៅគ្នាវាមែនអូមកគ្រូចឹងដែរនេះដូចអូមកវាវាប្រឹងលូនចូលណាគ្នាវាប្រឹងលូនចូលចាក់យើងអានេះឆ្លាតចេះលូនទៀតវៃអូអូអូវាទៅខំអាប់អាវ៉ុនដរីងអឺមកខ្សាត់នេះខ្លាចវារត់ចូលដែរវាខ្លាចវារត់ចូលដែរនោះនោះនោះអឺមកវិញអើយមកវិញចូលវិញចូលវិញអេមកទៅមុខអាកន្លែងគេទុកវាយសៃដនហេតថាមិនចង់ទេចៃឆ្កែអីវៃថាមិនចង់ទេមកទៅមុខទៅមាត់អឺអូពេលប្រឹកវាអត់ respond មកហ្នឹងអាកន្លែងអូមកវិញមកវិញមកវិញចាប់ទៅចាប់យើងបាននោះណានោះណាអូនេះអូអូអូលាក់គ្នាយើងវាយវាបានអឺងាប់ហើយងាប់ហើយ